តពីទទួលបាននូវភាពជោគជ័យនៅក្នុងការសាងសង់ក៏ដូចជាអភិវឌ្ឍលំនៅឋាននៅកម្ពុជាថ្មីថ្មីនេះបុរីថៃឈុនគ្រីបានចាប់ផ្ដើមគម្រោងថ្មីទី6របស់ខ្លួនបន្ថែមទៀតដែលមានឈ្មោះថា Diolen City ស្ថិតនៅក្នុងភូមិត្រពាំងស្វាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកអគ្គនាយកថៃឈុនគ្រីអគ្គនាយកបរិយថៃឈុនគ្រីបានឲ្យដឹងថាបរិយយើងខ្ញុំបានបោះទុនវិនិយោគនៅលើទីតាំងនេះទី1ក៏ព្រោះតែយើងមើលឃើញថានៅពេលខាងមុខដ៏ខ្លីតំបន់នេះនឹងក្លាយជាកន្លែងកំសាន្តនិងធ្វើពាណិជ្ជកម្មដ៏សំខាន់មួយរបស់ទីក្រុងភ្នំពេញជាក់ស្ដែងយើងឃើញមានសាលារៀនអន្តរជាតិផ្សារទំនើប Aeon Mall 2និងធនាគារជាតិជាដើមទី2គឺទីតាំងដីនៃតំបន់នេះមានគម្រោងប្លង់ហេដ្ឋារចនាសម្ព័ន្ធខ្វាត់ខ្វែងល្អជាងតំបន់ដទៃទៀតនៅក្នុងរាជធានីភ្នំពេញដូចគ្នាទី3គម្រោងដែលយើងបានដាក់លក់នេះគឺសុទ្ធសឹងតែមានអ្នកជំនាញនិងមានបទពិសោធន៍នៅក្នុងការសាងសង់ជាក់ស្ដែងប្រភេទផ្ទះដែលអ្នកបានឃើញនេះគឺគូប្លង់ដោយអ្នកជំនាញទាំងនៅក្នុងស្រុកនិងពីបរទេសទី4រាល់លំនៅឋានទាំងអស់របស់បុរីថៃឈុនគ្រីត្រូវបានធ្វើការសិក្សាយ៉ាងល្អិតល្អន់ទាំងផ្នែកគុណភាពសោភ័ណភាពនិងតម្លៃស្របទៅតាមទំហំបច្ចេកទេសនិងបទពិសោធន៍លោកញ៉ាបានបន្តទៀតថាបច្ចុប្បន្នក្រុមហ៊ុនបានបញ្ចប់ដំណាក់កាលបុកគ្រឹះផ្ទះសរុបទាំង121ខ្នងតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺក្រុមហ៊ុនបានទទួលកក់អស់រហូតទៅដល់ 50% អាណោះម្យ៉ាងវិញទៀតក៏ដោយសារបរិយថៃឈុនគ្រី Diolen City មានកម្មវិធីផ្ដល់ជូនពិសេសដែលមានការបញ្ចុះតម្លៃរហូតដល់ 15% សម្រាប់គ្រប់ផ្ទះទាំងអស់បច្ចុប្បន្នក្រុមហ៊ុនកំពុងដំណើរការគម្រោងថ្មីដែលមានឈ្មោះថា Diolen City ដែលមានលំនៅឋាន3ប្រភេទគឺប្រភេទ Sub House ប្រភេទ Town Villa និងប្រភេទ Mini Villa ដែលមានតម្លៃចាប់ពី 81,999 តែប៉ុណ្ណោះចង់ដឹងពីមូលហេតុដែលបរិយថៃឈុនគ្រី Diolen City មានអតិថិជនទិញច្រើនលើសពីការគ្រោងទុកនេះលោកអ្នកអាចសាកសួរព័ត៌មានបន្ថែមនៅការិយាល័យលក់របស់បរិយឬក៏តាមរយៈលេខទូរស័ព្ទ099980080និង093366663ដើម្បីធ្វើការកក់ផ្ទះណាមួយដែលខ្លួនពេញចិត្តត្រឹមតែ500ដុល្លារតែប៉ុណ្ណោះគួររំលឹកថាបរិយថៃឈុនគ្រីបានចាប់កំណើតតាំងពីឆ្នាំ1993ដោយនៅពេលនោះប្រជាពលរដ្ឋកម្ពុជានៅមិនទាន់មានសុទ្ធិនិយមលើវិស័យនេះទេដោយបរិយថៃឈុនគ្រីបានអភិវឌ្ឍគម្រោងរបស់ខ្លួនជាសំណង់ផ្ទះល្វែងថៃឈុនគ្រីនៅម្ដុំទួលគោកទួលសង្កែគីឡូម៉ែត្រលេខ7និងគោកឃ្លៀង